ការចេះចេះរឿងរុះកូនចិត្តទីស្រឡាញ់ក្នុងការនៅជាមួយគ្នាมันឋាននៅរបៀបជាមិត្តឬជាភរិយាស្វាមីឡើយរមែងមាននៅរបបមួយមុខជ្រែកត្រង់កណ្ដាលចេញរបស់នោះគឺការយល់ខុសគ្នាជាប្ដីប្រពន្ធនឹងគ្នាហើយយូរបន្តិចទៅច្រើនតែយល់ខុសគ្នាងាយងេងมันថារឿងតូចឬរឿងធំឡើយ ហើយថែមទាំងញឹកញាប់ជាងរឿងអ្វីទាំងអស់ទៀតផងចូលគំ plext ថាការយល់ខុសនេះគឺមិនមែនមានត្រឹមតែយល់ខុសពីអ្នកដតៃនោះទេវាមានការយល់ខុសពីការបិទផងទៀតមនុស្សដែលមានការយល់ខុសច្រើនតែមានភាពចិเจ๊ะរឿងនោះមិនព្រមស្ដាប់ពាក្យរបស់អ្នកដតៃគិតថាខ្លួនត្រូវតាមម្នាក់ឯង ខែមទាំងបន្ទុះអ្នកដតេះថាគេមិនយល់ពីខ្លួនឯងទៀតផងលុះដល់ន័យចោះន័យឡើងក៏คลายទៅជារឿងធំព្រោះប្រកាន់រៀងខ្លួនក្នុងទីបំផត់ក៏បែកគ្នាមើលមុខគ្នាមិនចាំកូនគួរចាំទុកថាភាពជាចេះរឿងរូព្រោះការយល់ខុសនោះมันធ្លាប់ឲ្យគុណដល់អ្នកណាឡើយ មានតែធ្វើឲ្យកើតការបែកបាក់គ្នាកើតការមិនសบายចិត្តជាមួយគ្នាជាបនៃប្រ pun នឹងគ្នាក៏ជាសម្លាញ់នឹងគ្នាទៅជាចេះរឹងរូសប្រកាន់តិដ្ឋិមេញដាក់គ្នាធ្វើឲ្យវៃបែមមករកគ្នាចេះចែកគ្នានិយាយប្រាប់ការកឹកខើញដល់គ្នាមានហេតុផលជាទូវិនិច្ឆ័យរួចឲ្យបានសម្អាតចិត្តជាមួយគ្នា មិនល្អទេឬប្តីប្រពន្ធទោះបីមានរੂគរាងផ្សេងគ្នាក៏ដោយតែគួមានចិត្តមួយថ្លើមមួយเติบក្នុងផ្ទះមៀលសាន់តេសុកប្តីប្រពន្ធត្រូវតែជាមនុស្សយកផលជាសំខាន់គុំធ្វើអ្វីៗស្រេចតែចិត្តចង់របស់ខ្លួនគុំអាងខ្លួនឯងឲ្យជ្រុល បិតមិនតែมันបានធ្វើឲ្យខ្លួនសាបបាក់គ្នាតែត្រូវដេកបែកខ្នងដាក់គ្នាព្រោះហេតុมันสบายចិត្តជាមួយគ្នាប្តីប្រពន្ធត្រូវគ្រប់គ្រងចំណង់កុំឲ្យចំណង់វាគ្រប់គ្រងវិញនិងត្រូវគ្រប់គ្រងសេចក្តីក្រោធកុំឲ្យសេចក្តីក្រោធគ្រប់គ្រងវិញនោះមុនធ្វើមុននិយាយត្រូវមានសតិនិងបញ្ញាគ្រប់គ្រងជានិចត្រូវចេះក្រែងចិត្ត ក្រែងរឿងអវ័យដែលរងគៀសហើយត្រូវគុំធ្វើគុំនីយត្រូវលះបង់តធមេញាភាពជាជេះរឿងរុះកាយយល់ខុសនិងឧបាទានចេញពីចិត្តដោយយកផលនិងភាពត្រឹមត្រូវជាគោលប្រតិបត្តិក្នុងជីវិតប្រចាំថ្ងៃជាប្តីប្រពន្ធត្រូវតែជេះអណិតគ្នាហើយស្មោះត្រង់ដល់គ្នានិងគ្នាជាអ្នក